បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកដកលុយម្ដងអញ្ចឹងណាហ្នឹងហើយខំសន្សំលុយទុកយូរហើយឥឡូវត្រូវតែដកម្ដងបាទចង់និយាយថាវាដកបាននឹងក៏អត់អញ្ចឹងណាហ្នឹងហើយឥឡូវយើងមកដកលុយណានេះយើងចុចឥឡូវនេះមកបាទបងប្អូនណាមិនទាន់ដកលុយដកហើយទៅហ្នឹងហើយព្រោះ TikTok របស់ខ្ញុំគឺបានតែ500ទេក្នុងវីដេអូឥឡូវណាហ្នឹងហើយក្នុងវីដេអូមកវីដេអូ800បាទពីមុន3000ណាហ្នឹងហើយស្រាប់តែវា update មកគឺសល់តែមួយវីដេអូ800ទេបាទឥឡូវខ្ញុំដកលុយបងប្អូនអើយសំទុកយូរហើយឥឡូវមកដកម្ដងបាទឥឡូវបាទ140,000បងប្អូនអើយ140,000ឥឡូវដកយក100,000សិនហើយហ្នឹងហើយហើយវាដកបានឬក៏អត់ចឹងណាហ្នឹងហើយដកចុចមកបាទយើងចុចអាចគុំ into នឹងមកបាទចុច in into បាក់ in នឹងមកដឹងថាបានធានា100%មកអឺបានបាទបាទ100,000វ៉ុនសេកមកឡប់ហើយអូអត់ទេបងប្អូនអើយអូនេះមកបាត់បាទហ្នឹងហើយមកហើយនេះជាមួយខ្ញុំអស់ណាបាទនេះបងប្អូនអរគ្នាវ៉ាវនេះបងប្អូន100,000 100,000វ៉ុនវ៉ាវពិតជាអស្ចារ្យមែនតើ100,000វ៉ុនបងប្អូនអើយបាទ OK អរគុណច្រើនសម្រាប់បងប្អូនដែលជួយឲ្យបេះដូងគ្នាទៅវិញទៅមកណាបាទឥឡូវនឹងសល់តែ40000ទេបងប្អូនអើយ43400ហ្នឹងហើយអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ចិត្តបេះដូងផ្សេង